តោះ Hello សួស្តីមិត្តភក្តិទាំងអស់គ្នា។ថ្ងៃនេះមកលេងហ្គេម Free Fire វគ្គមួយស្មើយ៉ាខ្ញុំខានធ្វើវីដេអូហ្គេមជាយូរណាស់មកហើយបងប្អូនមិនដឹងជាលេងកើតឬក៏អត់ទេបងប្អូនចាំមើលទាំងអស់គ្នាទៅហើយបងប្អូនសុខសប្បាយអត់ហ្នឹងខ្ញុំមួយរយៈពេលហ្នឹងគឺអត់សូវជាសប្បាយចិត្តមកនេះផុសវីដេអូអត់ដែលឡើងអញ្ចឹងណាអត់មានអ្នកមើលធ្វើវីដេអូយូរៗទៅបាត់បងប្អូនទៅណាអស់ដែលធ្លាប់ចូលមើលចូល comment អីស្ងាត់ឈឹងហ្មងបើផុសមុនមុនអី4 5នាទីអីមានអ្នកមើល100 200តែឥឡូវមិនបាច់និយាយទេ1ម៉ោងអីរកតែពីមួយយូរមួយ100នាក់ក៏គ្មានផងមិនដឹងជាតាណាអស់សែតណាអញ្ចឹងឯងទៅហ្នឹងហើយបងបងប្អូនប្អូនដែលធ្លាប់មើលវីដេអូខ្ញុំមុនមុនហើយបើឃើញវីដេអូខ្ញុំអឺផុសនៅពេលនេះកុំភ្លេចជួយចុចមេដៃមេជើងម្នាក់មួយផងបងប្អូនឥឡូវយើងមកមើលការបាញ់មួយស្មើរបស់យើងទៅគឺអាបែនេះតកករឹងលឿនដែរហ្នឹងតែនៅតែចាញ់ខ្ញុំខ្ញុំលឿនជាងអញ្ចឹងណាចង់និយាយថាទឹកដៃវាអត់ធ្លាក់ទេធ្លាក់តែសម្រស់អីយ៉ានិយាយលេងបងប្អូនហើយអាកន្លែងនេះបាច់ក្បោះតិចអូចង់និយាយថាខានលេងហ្គេមយូរទៅទឹកដៃដាក់ម៉ូតចឹងឮថាមួយរយៈពេលហ្នឹង Free Fire update ទាំងអញ្ចឹងទៅបងបងអ្នកដែលធ្លាប់លេង mod អញ្ចឹងណារឿងស្ងាត់ទៅវិញហើយអ្នកម្នាក់ឮទៅអឺជាប់ ban ម្នាក់ម្នាក់ឮទៅបាត់ account អីចឹងទៅជាពិសេសគឺ level ធំធំឬក៏អ្នកដែលដាក់ mod ធម្មតាយើងបាញ់ចូលក្បាលអីក៏ Free Fire គិតថាយើងនឹងអឺលេងកម្មវិធីជំនួយអីដែរតែតាមពិតទៅគឺយើងលេងជួនកាលយើងលេងជាមួយ mod ជួនកាលយើងបាញ់ជាមួយ mod ចឹងណាមួយស្មើអីចឹងទៅវាបែបហ្នឹងឯងវារាលដាលដល់យើងអ្នកដែលអត់លេង mod ចឹងណាថាឥឡូវពិបាកមែនតើ Free Fire មួយរយៈពេលធំហ្នឹងគឺរឹតបន្តឹងខ្លាំងអញ្ចឹងបងប្អូនទាំងអស់គ្នាលេងស្រួលបួលប្រយ័ត្នជួប mod យើងស្ដាយ account យើងធ្លាប់លេងពីមុនមកបុកលុយមិនតិចទេអញ្ចឹងត្រូវត្រូវចេះថែរក្សាវាយើងទឹកដៃប៉ុណ្ណាយើងលេងប៉ុណ្ណឹងទៅកុំចង់ខ្លាំងដូច mod អីហើយក៏កុំដាក់ mod ដែរមិនប្រយោជន៍ទេវាបានតែមួយឆាវនឹងសារយើងលេងទឹកដៃបើយើងលេងមិនកើតគឺកុំមិនជេរផ្អើលពេញពិភពលោកលើហ្នឹងចឹងកុំលេងដាក់ mod អីដល់ជាងលេងសបាយសបាយទៅបងប្អូនសាកសម័យមើលមកឬក៏សាកគិតមើលមកសម្បីតាអសវីផងនៅជាប់បែនគឺទ្រាំពីយើងទៀតដូចខ្ទឹមអញ្ចឹងអសវីនិយាយទៅគាត់អាចដោះស្រាយបានព្រោះគាត់ធ្វើការមួយការីណាអញ្ចឹងណាហើយយើងទៅបាត់បាត់ហើយគ្មានថ្ងៃត្រឡប់វិលវិញទេមានតែទិញ hero ថ្មីលេងហ្នឹងហើយហើយហ្គេមយើងក៏មានតែប៉ុណ្្នឹងហើយមិនមានអីត្រូវលេងខ្លាំងលេងអីតែគ្រាន់តែប្រាប់ថាស្រឡាញ់បងប្អូនទាំងអស់គ្នាហើយក៏ចង់ធ្វើវីដេអូឲ្យបងប្អូនមើលចឹងណាសម្រាប់ពេលវេលាក៏មានតម្លៃដែលចូលមើលវីដេអូខ្ញុំអញ្ចឹងអរគុណច្រើនជម្រាបលា bye bye បងប្អូន។